្នុងមួយឆ្នាំមួយឆ្នាំមាននិស្សិតខ្មែរ400នាក់ធ្វើកម្មសិក្សាពីវិស័យកសិកម្មនៅប្រទេសអ៊ីស្រាអែលម្សៅស៊ុបឆេហ្វ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅស៊ុបឆេហ្វ55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្តលោកស្រីអូណាសាគីវអគ្គរដ្ឋទូតអ៊ីស្រាអែលបានបញ្ជាក់ឲ្យដឹងថាក្នុងមួយឆ្នាំមួយឆ្នាំមាននិស្សិតខ្មែរចំនួន400នាក់បានទៅចូលរួមកម្មសិក្សានៅប្រទេសអ៊ីស្រាអែលអំពីវិស័យកសិកម្មនិងអនុវត្តពីកសិកម្មការបញ្ជាក់បែបនេះធ្វើឡើងក្នុងឱកាសដែលឯកអគ្គរដ្ឋទូតអ៊ីស្រាអែលផ្ដល់កិច្ចសម្ភាសន៍ជាមួយទូតទូក្នុងស្រុកស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគរវាងកម្ពុជាអ៊ីស្រាអែលឆ្លៀតក្នុងឱកាសលោកស្រីមកបំពេញទស្សនកិច្ចនៅកម្ពុជាលោកស្រីអូណាសាគីវបានបញ្ជាក់ដូចនេះថាជារៀងរាល់ឆ្នាំមាននិស្សិតខ្មែរ400នាក់ដែលគាត់ចូលរួមកម្មវិធីកម្មសិក្សានៅប្រទេសអ៊ីស្រាអែលដែលពួកគាត់អាចរៀនពីវិស័យកសិកម្មផងនិងអនុវត្តផងនៅពេលគាត់ត្រឡប់មកវិញគាត់ស្ទើរតែក្លាយជាទូតស្ម័គ្រចិត្តដែលជាស្ពានចំណងរបស់ប្រទេសទាំងពីរអគ្គរដ្ឋទូតអ៊ីស្រាអែលបានបញ្ជាក់ថាគិតមកដល់ពេលនេះមាននិស្សិតកម្ពុជាជាង400នាក់ហើយដែលបានទៅរៀននៅប្រទេសអ៊ីស្រាអែលហើយពេលគាត់ត្រឡប់មកកម្ពុជាវិញបាននិយាយអ្វីៗដែលល្អៗពីអ៊ីស្រាអែលដែលជាការរំពឹងទំនាក់ទំនងរវាងប្រទេសទាំងពីរក្នុងឱកាសនេះលោកស្រីក៏សូមអរគុណដល់ថ្នាក់ដឹកនាំក្នុងជួររដ្ឋាភិបាលកម្ពុជាដែលបានទទួលនិងស្វាគមន៍និងរំពឹងថានឹងមានឱកាសដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរហើយអ្វីដែលសន្យានឹងបដិញ្ញាចិត្តគឺលោកស្រីខិតខំឲ្យអស់ពីលទ្ធភាពតាមដែលអាចធ្វើទៅបានទាំងវិស័យដើម្បីពង្រឹងទំនាក់ទំនងទាំងវិស័យយុវជនផងទាំងរវាងរដ្ឋាភិបាលទាំងពីរដែលជឿជាក់ថានឹងមានលទ្ធផលល្អម្សៅស៊ុបឆេហ្វ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅស៊ុបឆេហ្វ55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត